Thank you.
ែលមកកាន់ដៃអូននៅក្នុងឈុនកូនក្រមុំមានចាំងទុំចំរៀងបៃខនបើផ្កាស្លាកូនកំឡងអូនអូពេញដោយស្នាមញញឹមអូនសូមអរគុណដែលបងបំពេញសន្យាខ្លងគិតថាបងបានជួបមនុស្សល្អជួបអបសង្ឃក៏ស៊ូបន្តមិនព្រមបងបងជីវិតមានឡើងចុងពេលខ្លាំងក៏ត្រូវលិចលង់តែអូននៅតែជំរុញទឹកចិនពីក្រោយលេគ្រូសបងត្រូវរ៉ាប់រងច្រើនមុខដឹងថាបងនៅហត់តែបងមិនរអ៊ូឡើយយើងតស៊ូរួមគ្នាបងកុំបាក់ទឹកចិត្តឡើយអូនផ្ដល់កម្លាំងចិត្តឲ្យក្រុមវេលាបងឃ្លាំងដល់សូនក៏អូនស្មឹងក្បែរសុំចិត្តមើលថែមនុងបរាជ័យទឹកចិត្តចរណៃគ្មានអ្វីអាចប្រៀបទំបានបងសុំអូនក៏សុំដូចគ្នាជួបទុកអូនមិនចោលកាលាលះបង់គ្រប់យ៉ាងចង់ខែស្ដាប់ញញឹមថ្លៃបងធាំងដល់សន
chi xóm nàng bong miền hôn chi pro bung sông chân mưa thái mà nung ta ra chê từng chân cho đến nay miền ơi ai biết tâm ba ba nước không bởi lẽ thay ní à sài đời lột xe mà ní nâng lột xây dâm xà rến đã trâu chê mẹ ta bày ta còn pro chúng một xe mà rạch đi nơi phô muối khăn đồn bình riêng cho thiên ní phụng bình ba nà rịp áp bê cho mùi nâng cành nhà văn rạch tha ដែលត្រូវជាកូនលោកវ៉ាន់ប៊ុនថងនិងលោកស្រីសឿនរ៉េមនៅភូមិឈើទៀលឃុំឈើទៀលស្រុកបាណន់ខេត្តបាត់ដំបងដើម្បីថ្ងៃយើងរៀបការ
ngày ni on sát nắng ngày ni bóng sông hằng bóng sân nhà sang cửa xa mùi đau miên so phèn men bông bóng vỡ bóng bốn ông mân ai bóng khoai khoai so phèn men cùn thật lửa dơ chân khỉa ngày ni on sát nắng ngày ni bóng sông hằng bóng sân nhà sang cửa xa mùi đau miên so phèn men cùn vừa chìa đây ស្រីមហាពោវិហារឧបោសរតនារាមតាមវត្តប៉ាត់សីមាព្រះវិហារនេកុតសាលាចំការស្រែកបាយស្ទឹងបឹងបួចួរទន្លេឆ្នេរជលសៃព្រៃកំពតមាត់ត្រពាំងរវាងចំជំរំកោះនិងអញ្ជើញអស់ពពួកទេវតាទាំងឡាយដែលលោកជាអ្នកថែរក្សានៅទីនេះមានអាកាសទេវតារុក្ខទេវតារៈទេវតាភូមិទេវតាអ្នកតាម្ចាស់ស្រុកប្រមុខម្ចាស់ដីទោះសបរមីដែលថែរក្សានៅភូមិជាទីយើងនេះព្រមទាំងលោកតាដំបងក្រញូងលោកជាអ្នកមានឫទ្ធិខ្លាំងក្រៃថែរក្សា នៅខេត្តបាត់ដំបងសូមឲ្យព្រះអង្គចុះជួយប្រសិទ្ធិពរបវរសួស្តីសិរីសុខាមហាប្រសើរដល់កូនប្រុសកូនស្រីដែលបានរៀបចំកម្មវិធីកាត់សក់មកកក់សិរីក្នុងវេលានេះដូចតទៅក៏ត្រៃមានក្រាស់ប្រាក់អន្តយើងត្រូវឯណាទៅធ្វើបាននៅក៏ត្រៃមានក្រាស់ប្រាក់បានអូនយើងមិនទៅទិញនៅផ្សារទេណាបងទិញនៅផ្សារផ្សារណាផ្សារជាទៀលហ្នឹងហីចាអូមិនបានទេអូនហើយក៏ត្រៃនៅផ្សារជាទៀលកាត់ទៅឆែបអស់ហើយមិនកើតទេណាក៏ត្រ
ាប់អាកាត់បានអូនអើអញ្ចឹងអូនឲ្យបងយល់ថាចេះបើសិនជាកូនប្រុសកូនស្រីមានឧបតិស័យមែនយើងធ្វើដំណើរទៅបួងសួងទៅពិតជាជួបនឹងទេវតាពិតប្រកបមែនហើយអូនចាពិតមែនហើយបងមែនហើយអូនឲ្យបើអញ្ចឹងអូនឯងលើកដៃទៅបួងនេះបួងសួងណាបាទលើកជាបាទសូមបួងសួងសូមកត្រៃមានកត្រៃប្រាក់ដើម្បីយកមកកាត់កោកេសីកូនប្រុសកូនស្រីអបបានដូចសេចក្តីប្រាថ្នាជុំជុំបងមកដើម្បីនាំសេរីភូតឯកតោប្រកូនស្រីណាអញ្ចឹងទៅអូនយើងសម្រាប់មតិសេតដើម្បីជួបទេវតាទៀតណាលឺភ្លេងការល្វើយល្វើយនៅផ្សារឈើទៀលអោះអញ្ចឹងហីហ្នឹងហើយនៅមិនបានបើផុតពីភ្ជុះហើយយើងមិនចោះទៅលេងនៅផ្សារឈើទៀលម្ដងណាពិតមែនហើយព្រះអង្គហ្នឹងហើយកន្លែងនឹងថាសបាយ
អញ្ចឹងទេវតាឯងកំខ្វល់ធ្វើដំណើរទៅជាមួយទេវតាទៅទេវតានាំផ្លូវអញ្ចឹងឯងទេវតាមុនទៅបើកមើលសិនចាំទៅបើកមើលគេខ្លាចមានបលិសអីចាប់មុខសុវត្ថិភាពអញ្ចឹងឯងអញ្ចឹងយកកញ្ចក់មកអីទេវតាស្អាតណាស់ណាចំមុខអាណាអាក្រក់ម្លេះអមុខទេវតាហ្នឹងដឹង3នាក់នេះស្អាតតាស្អាតតាចំមុខអាបកាច់យូរណាស់មុខដូចបកួយសង្ស័យអាមួយមុខទេវតាហ្នឹងយីខានឆ្លោះយូរមុខធំជាងកញ្ចក់អញ្ចឹងមិនអីទេបើកទេបច្ចៈមើលណាព្រះពរព្រះអង្គលើកដៃកុំឲ្យលើកជើងណាព្រះពរព្រះអង្គអើនឹកគុណដល់សកលទេវរាជដែលជាស្ដេចទេវតាបើកកញ្ចក់នឹងទ្វារមេឃកាលណាសូមឲ្យឃើញដូចប្រាថ្នាអូទេវតាព្រះពរព្រះអង្គរីឯទេវតាពេជ្រពលរមិលមើលទៅឋានកណ្ដាលហាក់ដូចជាមានអភិភិពារៀបមកលការកូនប្រុសស្រីបត្រាបត្រីរបស់អលោកមេបាទិសងតឡងទៅពីទេត្រូវតែទេពធីតាយាត្រាទៅឋានកដាលដឹកនាំនៅក្បတ်កៅកៃកត្រៃកាត់សក់ដែលជារបស់សកទេវរាជនាំទៅជប់ចៅមនុបនិងប្រគល់ឲ្យអ្នកតែម្ដងណែព្រះប៉ោះប្រាំងបើចឹងទេពធីតាធ្វើដំណើរទៅទៅជាមួយទេវតាពាក់ស័ក3ចង់ដល់ឋានដីមើលព្រៃប្រកាមើលអ្នកទៅពីក៏ធៀបសម្ដាងសងខាងកតុបថ្ងៃក្រោយថ្ងៃនេះគាត់ទេមមិនទៅហើយចាំងឯងទេវតាក៏ដកខ្ញុំមកឲ្យទៅដល់ថ្ងៃណាបាច់ភ័យឯងមិនយកទេណាបងអូយនេះឋានដីហ៎ព្រះបោប្រាំរឹងរឹងចាំងទេធីតានៅអត់បានទេប្រែកាលាទៅជួបមនុស្សលោកណាព្រះបោប្រាំហ្នឹងហើយទៅបីសាកសួរកូនកំមមកមកពីប្រទេសណាមិនដែលឃើញផងណានឹកគុណដល់សកទេវរាជដែលជាស្ដេចទេវតាទូលបង្គំជាទេវតាសូមប្រែកាលាឲ្យកើតទៅជាមនុស្សលោកឋានកដាលដូចសេចក្តីប្រាថ្នាអើយសរុប25អញ្ចឹងឯងបងជីកម៉ែអាស្រួលធំឲ្យវែងទៀតណាធំឲ្យវែងទៀតម៉ូតូចេញថ្មីកែផ្សិតតែវែងវែងចាបងខ្ញុំចលឹងឃើញតែវិញព្រឹកបងហើយខាងនោះក៏មិនធម្មតាដែរឃើញហ៎មកគាត់ឃើញបងឯងគាត់លបមើលទៅស្អាតស្អាតណាស់ណាពិតមែនហើយណាបងអើអញ្ចឹងទេវតាប្រាប់មកមកខាងនេះយកមិនទៅបងនេះពាក្យផ្លាតលេខ1នេះចាឃើញហ៎ឃើញណាបងនឹងហើយនឹងហើយតារាឯកអ្នកចម្រៀងតារាឯកនឹងហើយលោកឆនកពេញរាជអេចេះតថាឲ្យឆនសវណ្ណរាជបន្ទាប់មកនេះមៀតរៀងខ្លោះបន្តិចនឹកឲ្យហ៎ឈ្មោះអ្វីតើបងនេះហ៎ចាលោកអ៊ីណូអ៊ីណូនឹងជ្រាបប្រុសហ៎បងនេះនេះមុខដូចខៃពិសិដ្ឋចឹងអូយចាំបាសំហាញឹមស្រស់អូយខូចស្ពើលដោយអូនឯងទៀតចានឹងខូចមានមន្តស្នេហ៍ហ៎បងអូសើចមកខូចស្ពើលដូចទេវតាដែរខុសពីបងឯងហីទេវតាសើចមកអត់ខូចទេស្ពើលខូចតាណាចុះខូចក្តិតអូយអាក្រក់ម៉េចច្រឡំខាងនេះម្ដងណែគេស្គោះស្គោះហ្មងណាចានឹងហើយអ្នកចម្រៀងល្បីល្បីហ៎បងមានឈ្មោះអ្វីដែរបងនេះសុកសុកសៃសាលីនលីនអីកែសុកសៃដាលីនសុកសៃហ្នឹងហើយដាលីននៅពាក់ផ្លាកលេខ1អូអញ្ចឹងហើយបងអញ្ចឹងបានស្អាតនេះអោបសកុនកញ្ញាអោបសកុនកញ្ញាអឺអូយបងមកទៀតតារាឯកល្បីចាតារាឯកនឹងគឺលោកយាយម៉ែម៉ឺនអេឲ្យគាត់ខំតែងខ្លួនឲ្យស្អាតមិនទៅទៅយាយម៉ែម៉ឺនចៅគាត់ចៅអីនឹងអូអញ្ចឹងហើយបងជម្រាបសួរអ្នកមានកូនណាបងអូនអាចទៅខាងណោអូនឯងទៅខាងណោតើនឹងហើយជម្រាបសួរហៀចាអូចេះខ្មែរដែរស្មានតែអត់ចេះខ្មែរអរគុណណាស់ដាក់ដៃចោះកូនកំមុំបាទធ្លាប់ជូបតាំងពីនៅរៀនបាទអញ្ចឹងគាត់ថ្ងៃនេះគាត់បានជូបខ្ញុំទៀតអញ្ចឹងនិស័យណាបាទហើយនៅរៀនទូចទូចនៅកម៉ាកម៉ាអញ្ចឹងអរគុណណាស់
អញ្ចឹងថ្ងៃនេះឃើញបងប្អូនមកច្រើនកោះកអញ្ចឹងសបាយចិត្តទេហៀសបាយចិត្តកូនកំមុំសបាយចិត្តទេសបាយចិត្តហ៊ានបង្កើតអនុសាវរីយ៍ឲ្យលោកមេបាមើលបានណែបានបើអញ្ចឹងបង្កើតលក្ខខណ្ឌទៅអញ្ចឹងរាប់ដល់3ណាកូនកលាស់ថើបកូនកំមុំមកខ្សើតហើយអ្នកកដោមើលផងខាច់មេយើងថើបខុសអីហ្នឹងអោខ្ញុំបាត់រាប់ដល់3លោកមេបាលោកមកនឹងមិនយល់ទាស់អ្វីទេចាំមើលតែឲ្យតាកូនឆ្លាញ់គ្នាណាអោចាប់ដើម1 2 3ចាប់ដើមអូយអូមកឬក៏គេថាគេហេតុអូយគេហេតុសោះនឹងអញ្ចឹងឲ្យកូនកំមណាកូនកំមបង្កើតអនុសាវរីយ៍ជូនលោកមេបាដែលរាប់ដល់3សុំឲ្យស្នាមក្រែមជាប់ផ្ពល់ជាប់ផ្ពល់កូនកលាស់ណាណងាយហោ1 2រៀងអោនតិចទៅ2ហើយ3សុំឲ្យជាប់ណាអេដូចរៀងយូរហែជាប់ហ៎ចាអូកុំវាអើយលយមែនអើហើយចឹងអូនឯងម្នាក់មកដល់វេនយើងម្ដងវេនឯងកែចឹងគាត់ថើបឲ្យយើងមើលយើងមិនថើបឲ្យគាត់មើលវិញអេមកមកខាងណែមកមកអញ្ចឹងចង់ឲ្យគេថើបយួរអ្នកណាអ្នកណាក៏បានដែរឲ្យតែស្អាតអាយ៉ាមួយនេះរត់តែស្អាតហ្មងហ៎តើជារៀបសួរគ្នាចាងជំរាបសួរណាបងហ្នឹងបានទេបានណាបងបានអន្តិតឃើញគេចឹងស្រឡាញ់អត់ស្រឡាញ់ស្រឡាញ់អឺស្រឡាញ់អឺចឹងគោរពគ្នាមួយគោរពគ្នាហ្នឹងហើយនេះឃើញស្រឡាញ់ភ្លាមស្រឡាញ់ផ្លេតអូមនុស្សប្រុសនេះចិត្តមិនស្រួលទេស្័យអាសទៀតហ្នឹងមានលុយចូលទៅដឹងគេអើអត់ឃើញស្រឡាញ់អត់មានលុយចូលទៅដឹងអញ្ចេះអត់លុយកំអីដែររងចាំបន្តិចបាន2 3ឆ្នាំបានបានទេរងចាំបានទេបានបានអីទេមិនបាច់ភ័យទេចិត្តស្មោះទេហ្នឹងអើបើស្រឡាញ់គ្នាមើលកែវភ្នែកគ្នាមើលស្រឡឹងគ្នាទៅឃើញអាចនេត្រាអេឃើញអីមកឃើញខ្មោះណាមិនបាច់ភ័យអីទេអឺនឹងហើយចែអត់លុយក៏មិនអីដែរមីមួយនេះវាបងលោះអេបងលោះកើតទេម៉ៃមែនតែមិនចិត្តងេរដល់ថ្នាក់ហ្នឹងឯងដូចម៉ូតូមែនម៉ូតូឯណាអឺអញ្ចឹងចែពេលវេលាមកខ្លីណាស់ណានឹងហើយឲ្យលោកមេបាក៏សូមអធិស្ឋានដែរពេលវេលាខ្លីមិនបានកប្លែងយូរទេហើយចឹងបង្កើតជាក្តីស្រឡាញ់ឃើញគេស្រឡាញ់ភ្លាមទៅការរាប់អានណាអូនណាបាទហ្នឹងហើយប៉ុន្តែតទៅមុខទៀតចង់មានអនាគតទេចង់អីសង្ហើយដូចឃើញរួលលេខរកអីរកអីអញ្ចឹងអរគុណណាគុណទេអញ្ចឹងហ្នឹងហើយមិនមែនទេអូកូនណាហេបងប្អូនអូបងប្អូនហ្នឹងហើយអីចាំមើលបងប្អូនមុខខុសគ្នាមុខខុសគ្នាអើអញ្ចឹងទៅណាមកណាដែរហេមករកត្រៃមាសក្រាស់ប្រាក់ក៏ត្រៃមាសក្រាស់ប្រាក់ហ្នឹងហើយមិនមិនទៅទិញនៅផ្សារឈើទៀលទិញតែមិនកាត់ក៏ត្រៃកាត់ទៅអត់មានតែជាតិជុំទេអូអញ្ចឹងមិនអីទេណាយើងមកនេះជំនួសជុះមុខសកទេវរាជដែលជាស្ដេចទេវតាយើងប្រែកលាមកជាប្លង់តង់ប៉ិនដើម្បីជប់កវលកបិតកត្រៃអីច្រឡំដូកវលអីកបិតកៅកៃកត្រៃកាត់សក់នេះយកទៅជូនលោកមេបានដើម្បីកាត់សក់ប្រកបស្រីណាទេវតាកំៅដូកបិលឥឡូវចាំងាយបើចឹងទេវធីតាកុំឲ្យខាតពេលអ្នកទី2លើកហាត់ប្រណមឡើងនឹកគុណដល់សកទេវរាជដែលជាស្ដេចទេវតាសូមជប់នៅកបិតកៅកៃកត្រៃកាត់សក់ទាំងអស់នេះឲ្យធ្លាក់មកដល់ដៃចៅមនុស្សបានដូចសេចក្តីអូពិតជារបស់ទឹកទឹកមែនចាំមនុស្សអីគេទៅនេះអ្នកទី2កំនឹកស្មានថារបស់នេះអត់បានការវត្ថុទាំងអស់នេះសិតតែមកពីឋានលើណា
បែបារីមង្គលការថ្មីណាអញ្ចឹងបើអញ្ចឹងសូមលៀនអ្នកតាពេលសិនហើយធ្វើដំណើរទៅខាងស្ដាំជួបលោកមេបាធ្វើដំណើរយ៉ាងណាទៅខាងឆ្វេងជួបលោកមេបាថែមទៀតណាអញ្ចឹងលៀនហើយទេបងដាលៀនសិនហើយសូមឲ្យសំឡាងI'm not
ឆលឡាយត្រាចមេភវិសតិហោទុសពេញសំមៀងកលៀងសំមៀងគល់គឺសេចក្តីចម្រើនដល់អគ្រប់យ៉ាងចូលមានដល់អ្នករខន្តទុសពតិវតាទេវតាទាំងឡាយទាំងពួងចូលរសារនឹងអ្នកសពពុទ្ធាលោកភាវេអ្នកដោយអានុភាពនៃប្រពុតគ្រប់ព្រះអង្គសពធម្មមានលោកភាវេអ្នកដោយអានុភាពនៃប្រសងទាំងពួងសោថៃហោតុនិរន្តរាំងសូមសេរីសួស្តីជ័យមង្គលចូលមានដល់អ្នកឲ្យបានគ្រប់ពេលកុំបីមានចន្លោះឡើយចៃយ៉ងសួងសកងកាត់សក់បំពេញសេរីសួស្តីកូនប្រុសស្រីលោកមេបាពិតជាមានសេរីសួស្តីមែនងមែនចុះបំមែនបានអ្វីជាមង្គលបានអ្វីជាប្រកាសឈ្មោះសូមខ្មោះជ័យចា Tôn mẹ bóng tôn vòng sông lệnh Trung bóng sơ phênh bố sông hò sầy Sro yốt sro yong bắt bóng sma đầy Đôi con bạ xây rơi xó phiền bố hát Lõ tiếng rực bia mê diệt ất សំនៀងដោយសារកាបែកហាក់មកអូនបងសូមស្នេហាតើកាយក៏នេថាព្រមស្នេហាបងទេថយចេញឲ្យឆាប់កុំមកផ្លាយកាព្រមយត់ខ្ញុំថើជាមានស្រីស្រីពេបឯណោះពិតជាមែនជប់មែនបានអ្វីជាបន្ទាល់ម៉ោះបានអ្វីជាប្រកាសចាសុំខ្មោះលោកគ្រូសោចំអាប្រួយហើយគាត់ក៏នាំគ្នាចាប់សោយបងអែមបងអែមម៉ៃលុននៃផ្អែមក្រៃណាស់ណា
មាននំសង្ខ្យាអាកោតៃឡៃកន្ត្រំកងឃ្វៀននំទួននំទៀននំចិនផងនៃបន្ទើមមិនតកស្កមានពើខៀវសពិសាផ្អែមក្រៃនំបត់នោះនៃស្នូលជ្រូកសណ្ដែកនំចាក់ដាក់ស្កផ្អែមក្រៃអណែកមានតាំងពីចេកមាសតំពាំងបាយជូរមានក្រូចចិនខាន់ឡុងយ៉ាងឯកឈ្ងុយឆ្ងាញ់ពិសាបងអែមអើយពោពះពេញតួទាំងថាគ្មានខ្វះអ្វីណាថ្វាយលោកមេបាជីដូនជីតាពិសាសប្បាយក្អាក្អាយរីករាយក្នុងវេលានេះដោយគ្រប់សពបរិបោទៅអបានវាជាប្រកាសមាត់បានវាជាប្រកាសសំឡេងហួចជ័យ